case មួយនេះមកអ៊ំជួយមកពីខេត្តកំពង់ឆ្នាំងស្ថានភាពថ្មីរបស់មកអ៊ំគឺគាត់ធ្វើថ្មីនឹងជាប្រភេទថ្មី ceramic 3-4 គ្រាប់អញ្ចឹងទៅប៉ុន្តែជាសំណាងល្អដែរដែលគ្រូពេទ្យគាត់ធ្វើថ្មីទាំង4ហ្នឹងគឺដាច់ដោយឡែកចេញពីគ្នាតែអ្វីដែលជាបញ្ហាគឺដោយសារតែថ្មីរបស់គាត់មកគ្របចំពីមុខហ្នឹងវាបាក់បានន័យថាវាបាក់ចុងបាក់ឬថ្មីណាអញ្ចឹងធ្វើឲ្យថ្មីមកគ្របនេះវាអង្គើគាត់បានមកជួបខ្ញុំហើយខ្ញុំក៏បានផ្ដល់ជាយោបល់ជូនមកអ៊ំយើងអាចធ្វើវាបានពីរជម្រើសដែលជម្រើសទី1យើងអាចកាត់ថ្មិញទាំង4ហ្នឹងហើយយើងដាក់ថ្មិញហ្នឹងទៅវិញតែដាក់ទៅវិញហ្នឹងគឺជាប់គ្នាហើយជម្រើសទី2ខ្ញុំផ្ដល់ជាយោបល់ជូនអ៊ំថាយើងអាចដកឬថ្មិញដែលវាបាក់ហ្នឹងហើយដាំបកគោល implant វាបានល្អជាងហើយវាគុណភាពជាងវាស្រស់ស្អាតជាងហើយអត់ប៉ះពាល់ទៅដល់ថ្មិញ3ផ្សេងទៀតអញ្ចឹងមកអ៊ំក៏គាត់សម្រេចចិត្តក្នុងការជ្រើសរើសយកជម្រើសទី2ដែលយើងដកឬថ្មិញចេញហើយយើងដាំបកគោលក្នុងឆ្អឹងចូលបច្ចុប្បន្នបើសិនជាក្នុងស្ថានភាពបែបនេះយើងអាចដកឬថ្មិញចេញភ្លាមហើយយើងបញ្ចូល implant ចូលទៅក្នុងនឹងភ្លាមតែម្ដងយើងអត់ចាំបាច់រងចាំយូរទេហើយគ្រាន់ថាអ្វីដែលជាបញ្ហាយើងរៀងពិបាកបដោះអាសន្នតិចព្រោះអីក្នុងស្ថានភាពបែបនេះស្ថានភាពឆ្អឹងស្ថានភាពអញ្ចាញអីយើងពិបាកក្នុងការរៀបចំបដោះអាសន្នឲ្យជូនពិបាករៀបចំបដោះអាសន្នជូនទៅមកអ៊ំអញ្ចឹងមកអ៊ំគាត់រៀងចំណាយពេលរងចាំបដោះអាសន្នពីពួកខ្ញុំបន្តិចតែស្ថានភាពគឺល្អប្រសើរបន្ទាប់ពីយើងដាំ implant បានមួយសប្តាហ៍ក្រោយមកយើង check up ទៅគឺ implant របស់គាត់គឺ safe ល្អ healthy អញ្ចឹងសម្រាប់បងប្អូនដែលមានបំណងចង់ដាំ implant អីកុំបារម្ភទាក់ទងជាមួយការដាំ implant ឥឡូវគឺអត់មានការឈឺចាប់អីទេហើយធ្វើការងារបែបបានលឿនបែបនិយាយទៅរហ័សតែម្ដងហើយចង់មកដាំ implant អីគឺយើងអាចដាំបានហើយដោយសារតែ implant ឥឡូវក៏វាមានតម្លៃធូរថ្លៃដែរហើយវាមានច្រើនប្រភេទណាស់សម្រាប់ឲ្យបងប្អូនជ្រើសរើសតែគុណភាពសុទ្ធតែល្អអរគុណ